បាទសូមជម្រាបសួរបណ្ដាប្រិយមិត្តរបស់មិចញូ Channel ជាទីនឹករលឹកនៅវីដេអូនេះផងដែរមិចញូ Channel នឹងណែនាំនៅតួអង្គសំខាន់ដែលរួមគ្នាសម្ដែងនៅក្នុងរឿង War I Need Thirtyrak បាទរឿងនេះផងដែរចូលរួមសម្ដែងដោយលោកសៀនចិត្តាឈោកញ្ញាភិកផតរសយានិងលោកតូសាក់សិតបាទរួមតារាសម្ដែងជាច្រើនទៀតរបស់ស្ថានីយ៍ទូរទស្សន៍PPTV 36បាទរឿងនេះផងដែរដាក់បញ្ចាំងរៀងរាល់ថ្ងៃច័ន្ទអង្គារវេលាម៉ោង 21:30 នាទីយប់បាទដូច្នេះដើម្បីកុំឲ្យខាតពេលយូរសូមបងប្អូនមកស្ដាប់ទាំងអស់គ្នាថាតើរឿង War I Need Thirtyrak នឹងមានតារាសម្ដែងរូបណាខ្លះមកស្ដាប់ទាំងអស់គ្នាលោកសៀនចិន្តាឈោកសម្ដែងជាតួអង្គដែលមានឈ្មោះថាដែនថៃលោកដែនថៃគឺជាជាងថតរូបសង្ហាមួយរូបបាទគាត់គឺជាបុរសម្នាក់ដែលមានអារម្មណ៍ល្អហើយក៏ជាសុភាពបុរសផងដែរនៅក្នុងសាច់រឿងហ្នឹងលោកដែនថៃក៏ជាបុរសដែលមានមន្តស្នេហ៍មួយរូបផងដែរកញ្ញាភិកផតរសយាសម្ដែងជាតួអង្គដែលមានឈ្មោះថាយ៉ាងមីយ៉ាងមីគឺជាអ្នកឌីហ្សាញម៉ូដក្រវិលដែលមានថ្វីដៃមួយរូបបាទគាត់គឺជាមនុស្សស្រីដែលមានរូបសម្រស់ស្រស់ស្អាតសុភាពរាបសារហើយក៏ជាបុគ្គលល្អម្នាក់ក្នុងសង្គមឌីហ្សាញ់នើផងដែរលោកតូសាក់សិតសម្ដែងជាតួអង្គដែលមានឈ្មោះថាឈឿនអានលោកឈឿនអានគឺជាអ្នកជំនួញកំឡោះរូបសង្ហាមួយរូបកូនកាត់ថៃចិនហើយគាត់ក៏ជាទាយាទនិយាយទៅទាយាទសិទ្ធិរយលានផងដែរបាទនេះគឺជាបុគ្គលិកលក្ខណៈរបស់លោកឈឿនអានកញ្ញាសជីយ៉នសម្ដែងជាតួអង្គដែលមានឈ្មោះថាផេតផេតគឺជាតារាស្រីរូបរាងស្រស់ស្អាតហើយក៏ជាតារាបង្ហាញម៉ូដមានមុខមាត់ដែលគួរឲ្យស្រឡាញ់បាទហើយគាត់ក៏ជាមនុស្សស្រីម្នាក់ដែលលង់ស្រឡាញ់ទៅលើតួអាយប្រុសដែនថៃយ៉ាងងប់ងល់ផងដែរកញ្ញាកែមពុំព្រីយ៉ាដាសម្ដែងជាតួអង្គដែលមានឈ្មោះថាឈឺរីឈឺរីគឺជាស្រីស្អាតកូនអ្នកជំនួញមួយរូបហើយក៏ជាសង្សារដំបងរបស់លោកឈឿនអាននៅក្នុងរឿង War I Need Thirtyrak របស់ស្ថានីយ៍ទូរទស្សន៍ PPTV ប៉ុស្តិ៍36កញ្ញាសារ៉ាណាលីនហេឡឺសម្ដែងជាតួអង្គដែលមានឈ្មោះថាថាត់ធីមថាត់ធីមគឺជាមនុស្សស្រីម្នាក់ដែលពូកែក្នុងរឿងក្តីស្នេហាលោកហ្វ្រយណាត់ថភុងសម្ដែងជាតួអង្គដែលមានឈ្មោះថាតូងលោកតូងគឺជាក្រាហ្វិកឌីហ្សាញកំឡោះមួយរូបដែលមានមាត់អាក្រក់សម្ដីអាក្រក់បាទហើយក៏គាត់ជាបុរសចូលចិត្តរៀងមុនស្នាយផងដែរលោករ៉ាត់មីខេសម្ដែងជាតួអង្គដែលមានឈ្មោះថាដមលោកដមគឺជាភេទទី3បាទដែលមានរូបរាងធំដូចយក្សមាត់អាក្រក់ប៉ុន្តែគាត់ស្រឡាញ់មិត្តភ័ក្ដិរបស់គាត់ស្មោះអស់ពីដួងចិត្តផងដែរបាទលោកស្រីដារ៉ាន់សម្ដែងជាតួអង្គដែលមានឈ្មោះថាឌឿនវ៉ាតគឺជាម្ដាយរបស់តួអាយប្រុសដែនថៃគាត់គឺជាអ្នកម្ដាយដែលមានរូបសម្រស់ស្រស់ស្អាតអារម្មណ៍របស់គាត់គឺសប្បាយរីករាយហើយគាត់ក៏ជាមនុស្សស្រីម្នាក់ដែលយល់ចិត្តរបស់យុវវ័យផងដែរលោកស្រីអនអនុងសម្ដែងជាតួអង្គដែលមានឈ្មោះថាមូលោកស្រីមូគឺជាម្ដាយរបស់តួឯកស្រីយ៉ាងមីគាត់គឺជាមនុស្សស្រីទន់ភ្លន់សុភាពរាបសារហើយក៏ជាមនុស្សស្រីម្នាក់ដែលស្រឡាញ់ការងារផ្នែកសិល្បៈផងដែរលោកស្រីយ៉ានីជុងវិសុទ្ធសម្ដែងជាតួអង្គដែលមានឈ្មោះថាម៉ាដាមជូលីម៉ាដាមជូលីគឺជាអាម៉ារបស់លោកឈឿនអានបាទដែលជាកូនកាត់ថៃចិនហើយក៏ជាសិទ្ធិវ៉ូលៀនកុមារីម៉ាស៊ីដាសុទ្ធិគុណផានីតសម្ដែងជាតួអង្គដែលមានឈ្មោះថារ៉េនីរ៉េនីគឺជាក្មួយស្រីរបស់តួឯកប្រុសដែនថៃគឺជាក្មេងស្រីដែលមានអារម្មណ៍ស្រស់ថ្លាហើយក៏ពូកែនិយាយស្ដីផងដែរ
បាទទាំងអស់នេះសុទ្ធសឹងតែជាតួអង្គសំខាន់សំខាន់ដែលរួមគ្នាសម្ដែងនៅក្នុងរឿង War I Need Thirtyrak របស់ស្ថានីយ៍ទូរទស្សន៍ PPTV បាទត្រៀមនឹងដាក់បញ្ចាំងហើយក្នុងពេលឆាប់ៗខាងមុខនេះបាទរឿងសង្ខេបមិញយូ Channel នឹងបង្ហោះជូនបងប្អូននៅវីដេអូបន្តផងដែរបាទប៉ុន្តែនៅវីដេអូនេះបងប្អូនបានដឹងពីចរិតលក្ខណៈរបស់តួអង្គសំខាន់សំខាន់ដែលរួមគ្នាសម្ដែងនៅក្នុងរឿង War I Need Thirtyrak របស់ស្ថានីយ៍ទូរទស្សន៍PPTV ផងដែរបាទ War I Need Thirtyrak គឺជារឿងរ៉ាវរបស់យ៉ាងមីបាទសម្ដែងដោយកញ្ញាភិកផាត់រសយាគឺជាអ្នក design mode crovel ជនជាតិថៃបាទហើយគាត់ក៏ជាមនុស្សស្រីដែលកំពុងតែទទួលនៅវិបត្តិស្នេហ៍ដោយសារតែសង្សាររបស់គាត់នឹងគឺលោកជឿនអានសម្ដែងដោយលោកតូសាក់សិតនឹងកូនកាត់ថៃចិនហើយក៏ជាទាយាទម៉ឺនលៀនផងដែរបានសម្រាប់ចិត្តនិយាយទៅសំបែកផ្លូវជាមួយនឹងយ៉ាងមីបាទទើបធ្វើឲ្យយ៉ាងមីនឹងត្រូវបានត្រឡប់មកនៅប្រទេសថៃវិញដោយភាពឈឺផ្សាបាទហើយនៅពេលដែលយ៉ាងមីក៏បានត្រឡប់មកប្រទេសថៃនៅចន្លោះពេលធ្វើដំណើរនឹងយ៉ាងមីក៏បានជួបជាមួយនឹងលោកដែនថៃបាទដែលសម្ដែងដោយលោកសៀនចន្ទាឈោកនឹងគឺជាអ្នកថតរូបមានរូបរាងស្រស់សង្ហាមួយរូបព្រមជាមួយនឹងវីរិកនិយាយទៅគាត់ចូលចិត្តធ្វើអ្វីប្លែកប្លែកហើយគាត់ក៏បានខ្លាចទៅជារឿងរ៉ាវនិយាយទៅចៃដន្យមែនទែនធ្វើឲ្យគាត់នឹងហើយនឹងយ៉ាងមីនឹងគឺបានជួបគ្នាដោយមិនត្រឹមតែធ្វើដំណើរទេសូម្បីតែការជួលបន្ទប់រស់នៅនឹងក៏នៅក្បែរគ្នាហើយភាពចៃដន្យនឹងគឺធ្វើការនៅជិតគ្នាទៀតហើយថែមទាំងមករួមការងារជាមួយនឹងគ្នាទៀតបាទហើយភាពចៃដន្យនេះធ្វើឲ្យលោកដែនថៃជាមួយនឹងយ៉ាងមីក៏បានคล้ายទៅជាស្នេហានឹងគ្នាដោយសារតែអ្នកទាំងពីរមានភាពស្និទ្ធស្នាលនឹងគ្នាបាទរហូតដល់យ៉ាងមីនៅក្បែរលោកដែនថៃក៏ដឹងថាលោកដែនថៃគឺជាបុរសដែលមានអារម្មណ៍ពីរបាទហេតុដូច្នេះហើយទើបធ្វើឲ្យពួកគាត់នឹងបានស្គាល់ពីគ្នាយ៉ាងច្បាស់ហើយនៅពេលមួយផងដែរគឺលោកតូបាទសម្ដែងជាតួអង្គដែលមានឈ្មោះថាឈឿនអាននឹងបានជួបនៅឧបទ្ទវៈហេតុមួយគ្រោះថ្នាក់បាទធ្វើឲ្យគាត់នឹងបាត់ការចងចាំនៅពេលដែលគាត់បានដឹងខ្លួនមកវិញការចងចាំរបស់គាត់នឹងគាត់ដឹងត្រឹមថាយ៉ាងមីនឹងគឺជាស្រីស្នេហ៍របស់គាត់ហើយដូច្នេះហើយទើបធ្វើឲ្យលោកឈឿនអាននឹងគឺគាត់បានត្រឡប់មករកយ៉ាងមីនៅឯប្រទេសថៃបាទហើយនៅពេលដែលគូស្នេហ៍ចាស់បានមកជួបតើយ៉ាងមីដោះស្រាយយ៉ាងណាពីព្រោះនៅពេលនេះចិត្តរបស់គាត់នឹងកំពុងតែមានស្នេហាជាមួយនឹងលោកដែនថៃហើយបាទដូច្នេះបងប្អូនកុំភ្លេចរង់ចាំទស្សនាទាំងអស់គ្នានៅរឿងរ៉ាវស្នេហាត្រីកោណរវាងលោកឈឿនអានយ៉ាងមីហើយនឹងដែនថៃបាទតើចង់បញ្ចប់នៃសាច់រឿងយ៉ាងមីជ្រើសរើសនរណាម្នាក់ដូច្នេះបងប្អូនកុំភ្លេចរង់ចាំទស្សនាទាំងអស់គ្នានៅលើកញ្ចក់ទូរទស្សន៍ប៉ុស PPTV បាទរៀងរាល់ថ្ងៃច័ន្ទអង្គារវេលាម៉ោង 21:30 នាទីយប់ផងដែរបាទនៅវីដេអូនេះមិញយូ Channel សង្ខេបខ្លីៗជូនបងប្អូនត្រឹមតែប៉ុណ្ណេះបាទបងប្អូនកុំភ្លេចរង់ចាំទស្សនាទាំងអស់គ្នានៅលើកញ្ចក់ទូរទស្សន៍ប៉ុស PPTV បាទចាប់ផ្សាយហើយរៀងរាល់ថ្ងៃច័ន្ទអង្គារបាទចាប់ពីថ្ងៃទី9សីហាតទៅផងដែរបាទកុំភ្លេចរង់ចាំទស្សនាទាំងអស់គ្នារឿង War I Need Thirtyrak បាទបាទជាចុងក្រោយសូមអរគុណដល់បងប្អូនដែលបានទស្សនានៅវីដេអូមួយនេះសូមបងប្អូនកុំភ្លេចជួយចុចនៅប៊ូតុង Subscribe នៅលើ Channel YouTube Mịch News Channel រួចចុចរូបកណ្ដឹងដើម្បីទទួលបាននៅវីដេអូថ្មីៗពី Mịch News Channel ផងដែរ Mịch News Channel សន្យាថានឹងពំនាំនៅអ្វីដែលថ្មីជាពិសេសពំនាំនៅព័ត៌មានតកតងទៅនឹងត្រាម៉ាតាមស្ថានីយ៍ទូរទស្សន៍នានាដើម្បីលើកយកមកបង្ហាញជូនបងប្អូនឲ្យបានជ្រាបជាព័ត៌មានថាតើតាមស្ថានីយ៍ទូរទស្សន៍នីមួយៗត្រៀមនឹងថតត្រៀមនឹងដាក់បញ្ចាំងនៅរឿងភាគអ្វីខ្លះដើម្បីចែកជូននិងបំរើអារម្មណ៍ទៅដល់បណ្ដាអ្នកនិយមស្នេហាភាគថៃហើយក៏សូមខន្តីអភ័យទោសរាល់កំហុសខុសឆ្គងដែលមីងយុជនាបាននិយាយផងដែរបាទពីព្រោះក្នុងការនិយាយនេះគឺមីងយុជនាបកប្រែពីភាសាថៃមកខ្មែរភ្លាមៗតែម្ដងគឺអត់បានព្រៀងទុកជាមុនទេដូច្នេះបើសិនជាមានកំហុសខុសឆ្គងត្រង់ចំណុចណាសូមខន្តីអភ័យទោសបាទហើយក៏សូមអរគុណដល់បងប្អូនដែលចំណាយពេលវេលាដ៏មានតម្លៃមកទស្សនាវីដេអូរបស់មីងយុជនាតាំងពីដើមរហូតមកដល់ឥឡូវនេះហើយបើសិនជាបងប្អូនមានចម្ងល់ទាក់ទងទៅនឹងត្រាម៉ាតាមស្ថានីយ៍ទូរទស្សន៍
នាបងប្អូនអាច comment នៅលើវីដេអូដែលបងប្អូនទស្សនានោះមិញយោឆាណែលនឹងឆ្លើយតបទៅដល់បងប្អូនមិនអោយខកបំណងទេបើសិនជាបងប្អូនចូលចិត្តនៅតារាក្នុងដួងចិត្តជា idol របស់បងប្អូនរូបណានោះបងប្អូនអាច comment ជាឈ្មោះនោះមិញយោឆាណែលនឹងធ្វើជាជីវប្រវត្តិរបស់ពួកគាត់ដើម្បីឲ្យបងប្អូនបានជ្រាបជាព័ត៌មានថាពួកគាត់ចូលរួមក្នុងរង្វង់សិល្បៈនឹងដោយវិធីណាខ្លះហើយបើសិនជាបងប្អូនមានចម្ងល់ផ្សេងៗទៀតអាច comment នៅលើវីដេអូរបស់មិញយោឆាណែលបានមិញយោឆាណែលទទួលស្វាគមន៍រាល់ comment របស់អ្នកដែលនិយមទស្សនាវីដេអូរបស់មិញយោឆាណែលបានហើយក៏សូមជូនពរបងប្អូនជៀសឲ្យឆ្ងាយពីជំងឺ COVID-19 បាទពីព្រោះកំពុងតែរីករាលដាលខ្លាំងមែនទែនទូទាំងប្រទេសជាពិសេសប្រទេសយើងតែម្ដងបាទយើងរួមរស់គ្នាបីការពារបីកុំទាំងអស់គ្នាបាទដើម្បីសុខសុវត្ថិភាពទាំងសង្គមក៏ដូចជាជីវិតរបស់យើងគ្រប់គ្នាផងដែរបាទជាចុងក្រោយសូមអរគុណនិងសូមជម្រាបលាជួបគ្នានៅវីដេអូក្រោយៗទៀតរបស់មិញយូឆាណែលផងដែរបាទបាយបាយ